កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ Pyramid ជាទីភ្នាក់ងារបកប្រែ Nomoke ធនាគារ Eslida ជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តនិង Suzuki Land Premium ប្រភេទម៉ូតូលំដាប់ខ្ពស់សម្រាប់យុវវ័យពិសេសគ្រួសារដែលទាន់សម័យជំរាបសួរលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយប្រាក់ធីតាកម្មករកាន់តែច្រើនឡើងធ្វើការតវ៉ាដំឡើងប្រាក់ខែ$160លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅទស្សនកិច្ចនៅវៀតណាមពេលនយោបាយកំពុងតានតឹងលោកខៀវកញ្ញរិទ្ធបាននិយាយថារដ្ឋាភិបាលគ្រប់គ្រងសភាពការបានទាំងស្រុងប៉ូលីសថៃបាញ់ឧស្ម័នបន្ហូរទឹកភ្នែកដល់ក្រុមប្រឆាំងរដ្ឋាភិបាលនៅថ្ងៃប្រហោះនេះការប្រឆាក្នុងជួរថ្នាក់ដឹកនាំកំពុងទាញទូគីឲ្យធ្លាក់ក្នុងវិបត្តិនយោបាយ RFI កម្មករដែលបម្រើការងារជាច្រើននៅរោងចក្រនៅព្រឹកថ្ងៃប្រហោះនេះបានឈប់ពីការងាររបស់ពួកគេហើយចុះដើរហើយក្បួនតាមផ្លូវនិងធ្វើកតកម្មនៅមុខរោងចក្ររៀងៗខ្លួនដើម្បីតវ៉ាឲ្យមានការដំឡើងប្រាក់ឈ្នួលអបបរមា$160ក្នុងមួយខែមន្ត្រីសហជីពនៅថ្ងៃនេះបានអះអាងថាកម្មករស្ទើរគ្រប់រោងចក្របាននាំគ្នាគាំទ្រដល់ការតវ៉ាដែលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនិងមន្ត្រីសហជីពដែលមិនគាំទ្ររដ្ឋាភិបាលក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានបដិសេធហើយថាសភាពការត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលសូមស្ដាប់ញឹមសុផលភាពប្រសេកប្រសាចដែលបណ្ដាលមកពីកម្មករកាត់ដេរនិងដេរស្បែកជើងបានកើតមានម្ដងទៀតហើយចាប់តាំងពីព្រឹកព្រលឹមដោយពួកកម្មករដែលដឹកនាំដោយមេដឹកនាំសហជីពបានផ្អើលចេញពីរោងចក្រហើយចុះដើរតាមផ្លូវសំខាន់ៗមួយចំនួនពីជាយក្រុងឆ្ពោះទៅកាន់ទិសដៅរាជធានីភ្នំពេញខណៈពេលដូចគ្នានេះដែរកំណត់ផ្លូវចូលក្រុងផ្នែកខ្លះត្រូវបានបិទនិងកកស្ទះដោយក្បួនបាតុកម្មរបស់កម្មករគេនៅមិនអាចវាតម្លៃច្បាស់ថាមានកម្មករប៉ុន្មានរោងចក្រហើយមនុស្សប៉ុន្មានអ្នកបានចេញធ្វើការតវ៉ានៅថ្ងៃនេះនោះទេក៏ប៉ុន្តែលោករងឈុនប្រធានសហភាពសហជីពកម្ពុជាបានថ្លែងជាមួយនឹងសម្លេងដោយការដើរនាំក្បួនកម្មករតម្រង់ទៅកាន់ទីស្នាក់ការសមាគមថៅកែរោងចក្រកាត់ដេរជីម៉ាក់យ៉ាងប្រហេកប្រហោបថានៅថ្ងៃនេះរោងចក្រស្ទើរតែទាំងអស់បានបិទទ្វារហើយកម្មកររាប់ម៉ឺននាក់បានចូលរួមធ្វើបាតុកម្មទាមទារការដំឡើងប្រាក់ខែគោល$160នៅឯតាមបណ្ដាខេត្តមួយចំនួនវិញមេដឹកនាំសហជីពបានរាយការណ៍ថាយ៉ាងហោចណាស់ក៏មានកម្មករជិត10រោងចក្រដែរដែលបានធ្វើកតកម្មមិនធ្វើការនៅមុខរោងចក្ររបស់ពួកគេដោយមិនមានការហែកក្បួននៅខេត្តកំពង់ឆ្នាំងនេះបើតាមលោកម៉ាន់សិង្ហៈអគ្គលេខាធិការសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាងាកទៅមើលមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីថ្ងៃនេះដែរបានដើរនាំក្បួនបាតុករតាមផ្លូវជាតិលេខ4តម្រង់មកភ្នំពេញស្របពេលដែលសមាជិកជាន់ខ្ពស់របស់គណៈបកនេះបានចែកមុខសញ្ញាគ្នាតវ៉ាជាមួយនឹងកម្មករតាមគោលដៅរៀងៗខ្លួនគ្មានអំពើហិង្សាណាមួយបានកើតឡើងនោះទេក្រៅពីគេឃើញមានវត្តមានសមត្ថកិច្ចចម្រុះនៅតាមតំបន់ដែលមានការតវ៉ាជាមួយគ្នានេះដែរកម្មករជាច្រើនពាន់នាក់បានមានវត្តមានរួចហើយនៅលើទីលានប្រជាធិបតេយ្យមន្ត្រីរក្សាសន្តិសុខរដ្ឋាភិបាលក៏ដូចជាមន្ត្រីជីម៉ាក់មិនអាចធ្វើការពន្យល់ឬប៉ាន់ប្រមាណបាននោះទេនៅព្រឹត្តិការណ៍ថ្ងៃនេះក៏ប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលនិងជារដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានប្រាប់អ្នកកាសែតនៅប្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីព្រឹកមិញថារដ្ឋាភិបាលបានគ្រប់គ្រងសភាពការទាំងស្រុងលោករដ្ឋមន្ត្រីបានចោទជាសំណួរថាប្រសិនបើរោងចក្របិទទ្វារតើលោកសំរងស៊ីមេដឹកនាំគណៈបកប្រឆាំងអាចរកការងារឲ្យកម្មករធ្វើបានដែរឬទេទាក់ទិនទៅនឹងការតវ៉ារបស់កម្មករនេះដែរសាលាខេត្តស្វាយរៀងបានប្រកាសទម្លាក់ការទទួលខុសត្រូវទៅលើប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងមន្ត្រីគណៈបកប្រឆាំងដែលបានញុះញង់ដល់កម្មករនៅទីនោះរយៈពេល3ថ្ងៃកន្លងមកហើយធ្វើឲ្យមានការប៉ះពាល់យ៉ាងខ្លាំងទៅដល់សង្វាក់ផលិតកម្មនៃតំបន់ឧស្សាហកម្ម Manhattan ខេត្តស្វាយរៀងសូមបញ្ជាក់ថាកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះគណៈកម្មការប្រឹក្សាការងារបានសម្រេចតាមរយៈកិច្ចប្រជុំត្រីភាគីមួយថានឹងដំឡើងប្រាក់ខែគោលដល់កម្មករកាត់ដេរនិងដេរស្បែកជើង$95នៅឆ្នាំ2014ហើយឡើងដល់$160នៅឆ្នាំ2018ក៏ប៉ុន្តែសហជីពមួយចំនួនមិនអាចទទួលយកបានហើយបាតុកម្មនិងកតកម្មក៏បានផ្ទុះឡើងភ្លាមជាបន្តបន្ទាប់រហូតមកទល់ពេលនេះជាមួយគ្នានេះដែរលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាអ្នកនាំពាក្យរដ្ឋាភិបាលបានថ្លែងប្រាប់ក្រុមអ្នកកាសែតនៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញនៅព្រឹកថ្ងៃប្រហោះនេះថារដ្ឋាភិបាលមិនព្រួយបារម្ភពីចលនាបាតកម្មរបស់គណៈបក្សសង្គ្រោះទេលោកអះអាងថារដ្ឋាភិបាលអាចគ្រប់គ្រងសភាពការបានទាំងស្រុង
សូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាកំពុងបន្តធ្វើបាតកម្មដឹកនាំមហាជនជារៀងរាល់ថ្ងៃដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទាមទារឲ្យបណ្ដេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីអំណាចប៉ុន្តែលោកខៀវកញ្ញរិទ្ធបញ្ជាក់ថារដ្ឋាភិបាលត្រូវតែរក្សាឲ្យបាននូវស្ថិរភាពសង្គមមិនអាចទាត់ចោលជាថ្មីទៀតទេចំពោះការទាមទាររបស់គណៈបកប្រឆាំងនោះទន្ទឹមនឹងការអះអាងរបស់លោកខៀវកញ្ញរិទ្ធនេះដែរគណៈបកសង្គ្រោះជាតិនៅតែបន្តធ្វើបាតកម្មរបស់ខ្លួនឥតឈប់ឈរដោយនៅថ្ងៃប្រហ័សនេះឈានចូលដល់ថ្ងៃទី12ហើយនៃការដើរដង្ហែក្បួនបាតកម្មនៅថ្ងៃនេះក្បួនបាតកម្មនឹងចាប់ផ្ដើមចេញដំណើរពីទីលានប្រជាធិបតេយ្យនៅម៉ោង 4 រសៀលដោយឆ្លងកាត់តាមផ្លូវលេខ 108 ផ្លូវព្រះអង្គឯងកាត់ផ្សារចាស់ផ្សារកណ្ដាលវិថីតេជោដំដិនឆ្លងកាត់មហាវិថីព្រះនរោត្តមផ្លូវប៉ាស្ទ័រផ្លូវកែងមហាវិថីព្រះមុនីវង្សនិងនិងវិថីអង្គញាទេពផនបន្តរហូតដល់ផ្លូវផ្សារអូរស័យផ្លូវលេខ 169 រហូតដល់វិថីក្រមួនសបាត់ស្ដាំដល់កែងផ្លូវលេខ 61 ទើបបាត់ចូលទីលានប្រជាធិបតេយ្យវិញដោយការគ្រោងទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់មួយក្រុមចាក់ចេញទៅបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមនៅព្រឹកថ្ងៃប្រហ័សនេះមានឯកសារចំនួន 8 ត្រូវគេគ្រោងទុកចុះហត្ថលេខាក្នុងអំឡុងពេលទស្សនកិច្ចដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាទៅកាន់ប្រទេសវៀតណាមនៅពេលនេះបានកើតឡើងចំពេលដែលស្ថានភាពនយោបាយផ្ទៃក្នុងកំពុងតែតានតឹងខ្លាំងប៉ែនបូណាជូនព័ត៌មានពិស្ដារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអមដំណើរដោយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាច្រើនបានចាក់ចេញពីភ្នំពេញនៅព្រឹកថ្ងៃទី26ធ្នូនេះដើម្បីបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅប្រទេសវៀតណាមដំណើរទស្សនកិច្ចនេះត្រូវបានរៀបចំឡើងក្រោមការអញ្ជើញពីនាយករដ្ឋមន្ត្រីវៀតណាមលោកងៀនចិនយុងនេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជានៅក្នុងអំឡុងពេលទស្សនកិច្ចនេះលោកនាយករដ្ឋមន្ត្រីខ្មែរគ្រោងជួបពិភាក្សាការងារជាមួយសមាភាគីវៀតណាមព្រមទាំងជួបជាមួយប្រធានសភាប្រធានាធិបតីនិងអគ្គលេខាធិការបកកុម្មុយនីសវៀតណាមផងដែរឯកសារចំនួន9ត្រូវគឺគ្រោងនឹងចុះហត្ថលេខានៅក្នុងអំឡុងពេលនោះឯកសារទាំងនោះជារួមមានកិច្ចសម្របសម្រួលពាណិជ្ជកម្មទ្វេភាគីកិច្ចព្រមព្រៀងស្តីពីការផ្លាស់ប្តូរទំនិញសន្ធិសញ្ញាស្តីពីបច្ចាប័នកិច្ចព្រមព្រៀងអនុទានសម្បទានផែនការសហប្រតិបត្តិការវិស័យអប់រំផែនការសហប្រតិបត្តិការខាងព័ត៌មានផែនការសហប្រតិបត្តិការរវាងក្រសួងមហាផ្ទៃនៃប្រទេសទាំងពីរអនុសារណៈយោគយល់គ្នាស្តីពីផែនការសហប្រតិបត្តិការរវាងបណ្ដាសារដ្ឋានជាតិនៃទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជានិងសាកលវិទ្យាល័យហាណូយនិងកិច្ចព្រមព្រៀងនាំចូលជាកសិកម្មដែលមានតម្លៃថោកគួរកត់សម្គាល់ថាដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសវៀតណាមនៅពេលនេះបានកើតឡើងចំពេលដែលស្ថានភាពនយោបាយផ្ទៃក្នុងកម្ពុជាកំពុងតែតានតឹងខ្លាំងគណៈបកប្រឆាំងកំពុងធ្វើបាតុកម្មទាមទារឲ្យលោកនាយករដ្ឋមន្ត្រីចុះចេញពីមុខតំណែងស្ថានភាពនេះបានធ្វើឲ្យមេដឹកនាំបកប្រឆាំងសង្ស័យថាទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសវៀតណាមពេលនេះគឺជាឱកាសដើម្បីពិគ្រោះយោបល់អំពីរឿងនយោបាយប៉ុន្តែការសង្ស័យនេះត្រូវបានគណៈបកកណ្ដាលអំណាចបដិសេធចោលលោកជាងយាបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិថានេះគឺជាទស្សនកិច្ចដើម្បីរឹតចំណងមិត្តភាពជាមួយប្រទេសជិតខាងនិងប្រទេសក្នុងតំបន់ដែលបានគ្រោងទុកនិងដែលលោកនាយករដ្ឋមន្ត្រីបានធ្វើជាហូរហែរួចទៅហើយបើយោងតាមលោកជាងយាបកម្ពុជាជាប្រទេសអធិបតេយ្យមួយដែលមានសិទ្ធិសម្រេចពីជោគវាសនារបស់ខ្លួនគ្រប់បែបយ៉ាងដោយមិនចាំបាច់ទៅសុំយោបល់ពីបរទេសណាឡើយតកតងនឹងការតវ៉ារបស់អ្នកភូមិបឹងកក់វិញរហូតមកដល់ថ្ងៃទី26ធ្នូនេះអ្នកភូមិបឹងកក់បាននាំគ្នាតវ៉ានៅមុខសាលារាជធានីភ្នំពេញអស់រយៈពេល4ថ្ងៃមកហើយប៉ុន្តែពួកគេមិនទាន់ទទួលបានដំណោះស្រាយនៅឡើយទេនៅថ្ងៃប្រហ័សនេះហើយគ្មានការបិទផ្លូវដោយកាលពីប្រមាណថ្ងៃមុននោះទេអ្នកភូមិបឹងកក់បានបដិសេធថាការតវ៉ាទាមទារសំណងនៃចំនួនដីធ្លីរបស់ខ្លួនមិនជាប់ពាក់ព័ន្ធទៅនឹងបាតកម្មរបស់គណៈបកសង្គ្រោះជាតិនោះទេសូមស្ដាប់រិទ្ធម៉ូនីកាអ្នកភូមិបឹងកក់ដែលបានតវ៉ានៅមុខសាលារាជធានីភ្នំពេញមិនមានការបិទផ្លូវនោះទេនៅថ្ងៃប្រហ័សនេះក្រុមអ្នកភូមិបានឈរនៅឯផ្លូវដោយដៃមានការបដានិងផ្កាឈូកព្រមទាំងនាំគ្នាគោះឆ្នាំងដើម្បីបន្លឺសម្លេងនៃភាពស្រេកឃ្លានដំណោះស្រាយរបស់ពួកគេអ្នកស្រីសឹមសុភាពអតីតអ្នកភូមិបឹងកក់ដែលឈរកាន់បដាទាមទាររកសំណងបន្ថែមបានអះអាងថាការទាមទាររបស់ក្រុមអ្នកភូមិគឺគ្មានអ្វីទាក់ទងនឹងគណៈបកសង្គ្រោះជាតិនោះទេអ្នកស្រីបន្តថាជំហរយ៉ាងរឹងមាំរបស់ក្រុមអ្នកភូមិគឺត្រូវការចរចាជាមួយលោកប៉ាសុជាតិវង្សអភិបាលរាជធានីភ្នំពេញនិងត្រូវការឲ្យលោកអភិបាលចាត់វិធានការនិងកំណត់ពេលវេលាដោះស្រាយឲ្យបានច្បាស់លាស់សកម្មជនតវ៉ាដីធ្លីរូបនេះបាននិយាយយ៉ាងច្បាស់ថាអ្នកភូមិមិនចង់ឲ្យមានវត្តមានលោកសំរងស៊ីប្រធានបកប្រឆាំងចូលរួមជាមួយទេ
ពីព្រោះដើម្បីកុំឲ្យមានការភ័ន្តច្រឡំថាបាតុកម្មនេះទាក់ទងនឹងនយោបាយយ៉ាងណាក៏ដោយលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានប្រាប់វិទ្យុបារាំងអន្តរជាតិថាការតវ៉ារបស់ក្រុមអ្នកភូមិបឹងកក់ជាថ្មីម្ដងទៀតនេះទំនងជាមានរឿងនយោបាយនៅពីក្រោយអ្នកនាំពាក្យរូបនេះបានអះអាងថាមូលហេតុដែលអាជ្ញាធរចាត់ទុកថានេះជារឿងនយោបាយព្រោះកន្លងមកក្រុមអ្នកភូមិធ្លាប់ចូលជួបដោះស្រាយរឿងដីធ្លីនេះរួចមកហើយលោកអភិបាលរាជធានីភ្នំពេញក៏បានពន្យល់អស់ហើយអំពីដំណោះស្រាយលើបញ្ហារបស់ពួកគាត់លោកឡុងឌីម៉ង់ក៏សម្គាល់ទៀតថាអ្នកភូមិដែលយល់ព្រមទទួលសំណងរួចហើយក៏បានមកចូលរួមក្នុងការតវ៉ានេះហើយបន្ទាប់ពីមានការសម្របសម្រួលពីតំណាងរាជបកប្រឆាំងក្រុមអ្នកភូមិកាលពីម្សិលមិញបានយល់ព្រមរំសាយសម្រាប់លោកអ្នកនាំពាក្យសាលារាជធានីភ្នំពេញកាលណាវាជារឿងនយោបាយនោះបញ្ហាច្បាស់ជាពិបាកដោះស្រាយយ៉ាងណាក៏ដោយលោកអះអាងថាបើទោះសាលារាជធានីភ្នំពេញមានការងារមមាញឹកផ្សេងទៀតត្រូវដោះស្រាយក៏អាជ្ញាធរមិនបោះបង់ចោលអ្នកភូមិទេហើយនឹងទទួលគ្រប់សំណូមពរទាំងអស់មកពិចារណាតែសូមឲ្យអ្នកភូមិជួយសហការនិងយោគយល់សូមបញ្ជាក់ថាការតវ៉ាជាថ្មីម្ដងទៀតរបស់សហគមន៍ដែលមានចំនួនដីធ្លីនេះបានចាប់ផ្ដើមតាំងពីថ្ងៃច័ន្ទហើយមានការប៉ះទង្គិចគ្នាម្ដងកាលពីថ្ងៃអង្គារដែលបណ្ដាលឲ្យមនុស្សយ៉ាងតិច3នាក់រងរបួសនិងមានការដុតកង់ឡានបិទផ្លូវទៀតផងនៅថ្ងៃប្រហ័ននេះវិទ្យាស្ថានខ្មែរសម្រាប់ការអភិវឌ្ឍជាតិនិងសម្ព័ន្ធគណនេយ្យភាពសង្គមអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបានចេញផ្សាយរបាយការណ៍មួយដែលបង្ហាញអំពីមូលហេតុដែលនាំឲ្យមានការបាត់បង់សៀវភៅសិក្សាគោលនិងកត្តានានាដែលនាំឲ្យសៀវភៅដ៏មានសារៈសំខាន់នេះត្រូវបានដាក់លក់នៅតាមទីផ្សារទៅវិញការស៊ើបអង្កេតរបស់អង្គការក្រៅរដ្ឋាភិបាលទាំងពីរនេះបានបង្ហាញថាក្នុងឆ្នាំសិក្សា2012និង2013កន្លងទៅគម្រោងលើកកម្ពស់គុណភាពអប់រំរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB បានផ្ដល់ថវិកាជំនួយជាង$1.3 លានដល់ក្រសួងអប់រំសម្រាប់ចំណាយលើការបោះពុម្ពនិងចែកចាយសៀវភៅសិក្សាគោលដល់សិស្សវិទ្យាល័យពីថ្នាក់ទី10ដល់ថ្នាក់ទី12ប៉ុន្តែអង្គការទាំងពីរបានរកឃើញថាសៀវភៅសិក្សាគោលជាទ្រព្យសម្បត្តិរបស់រដ្ឋត្រូវបានដាក់លក់ដោយសេរីនៅតាមទីផ្សារនានាស្ទើរទូទាំងប្រទេសហើយសាលារៀននៅតែខ្វះខាតសៀវភៅសិក្សាគោលទៅវិញយើងផ្ដើមព័ត៌មានអន្តរជាតិនៅក្នុងប្រទេសថៃកងកម្លាំងប៉ូលីសថៃនៅថ្ងៃប្រហ័ននេះបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកដល់ក្រុមប្រឆាំងរដ្ឋាភិបាលដែលបានចូលទៅវាយលុកនៅពហុកីឡដ្ឋានជាតិក្នុងរាជធានីបាងកកដើម្បីរារាំងនិងមិនឲ្យគណៈបកនយោបាយទៅចុះឈ្មោះសម្រាប់ការបោះឆ្នោតមុនការកំណត់នៅថ្ងៃកុម្ភៈតាំងពីដើមខែធ្នូមកការតវ៉ារបស់ក្រុមប្រឆាំងរដ្ឋាភិបាលថៃបានបណ្ដាលឲ្យមានមនុស្សស្លាប់5នាក់និងរងរបួសធ្ងន់ស្រាលជាង200នាក់ដោយសារតែអំពើហិង្សានៅតាមផ្លូវដែលជាការប៉ះទង្គិចគ្នារវាងប៉ូលីសនិងក្រុមបាតុករសូមបញ្ជាក់ថាលោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីនវត្រាបានបង្ហាញផែនការថ្មីនៅថ្ងៃពុធម្សិលមិញដើម្បីបង្កើតក្រុមប្រឹក្សាឯករាជ្យមួយទទួលបន្ទុកត្រួតពិនិត្យកំណែទម្រង់ថ្មីបើមានទម្រង់ប្រហាក់ប្រហែលនឹងក្រុមប្រឹក្សាប្រជាជនដែលទាមទារដោយក្រុមប្រឆាំងក៏ដោយក៏ក្រុមនេះមិនព្រមទទួលយកសំណើរបស់រដ្ឋាភិបាលឡើយទៀងសុកមិញជូនព័ត៌មានពិស្ដាក្រុមប្រឹក្សានេះមិនមែនជាស្រមោលនិងមិនស្ថិតនៅក្រោមឥទ្ធិពលរបស់រដ្ឋាភិបាលឡើយនេះគឺជាការអះអាងរបស់លោកស្រីយីងឡាក់ស៊ីនវ៉ាត់តាមកញ្ចក់ទូរទស្សន៍នៅថ្ងៃនេះដើម្បីបង្ហាញអំពីគម្រោងបង្កើតក្រុមប្រឹក្សាឯករាជ្យមួយទទួលបន្ទុកត្រួតពិនិត្យសិក្សាកំណែទម្រង់ប្រព័ន្ធនយោបាយជាតិមានសមាជិក499នាក់ជ្រើសរើសចេញពីចំណោមប្រជាជនថៃ2000នាក់គម្រោងនេះនឹងចេញជារូបរាងមានដំណើរការក្រោយការបោះឆ្នោតហើយរដ្ឋាភិបាលគ្មានទួនាទីចូលលោកឡំទេទម្រង់នៃក្រុមប្រឹក្សានេះមានលក្ខណៈដូចគ្នាបេះបិទនឹងក្រុមប្រឹក្សាប្រជាជនដែលស្នើឡើងដោយប្រមុខបកប្រឆាំងដើម្បីយកមកជំនួសរដ្ឋាភិបាលក៏ប៉ុន្តែបើពិនិត្យឲ្យល្អិតល្អន់ទើបឃើញមានភាពខុសគ្នានោះគឺគម្រោងរបស់លោកស្រីយីងឡាក់ក្រុមប្រឹក្សាឯករាជ្យនេះត្រូវមានដំណើរការទន្ទឹមគ្នានឹងរដ្ឋាភិបាលការប្រកាសបង្កើតក្រុមប្រឹក្សាក្រៅពីមានចលនាបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលអស់ជាច្រើនសប្តាហ៍នេះមិនត្រូវបានក្រុមប្រឆាំងទទួលយកទេដោយសំអាងថាលោកថាក់ស៊ីនអាចនឹងបុកបញ្ចូលកម្លាំងរបស់ខ្លួនមកធ្វើជាសមាជិករបស់ក្រុមប្រឹក្សានេះហើយនឹងបម្រើប្រយោជន៍តែត្រកូលថាក់ស៊ីនមិនមែនជាប្រយោជន៍របស់ប្រជាជនថៃទូទៅលោកថាក់ស៊ីនជាបងប្រុសនាយករដ្ឋមន្ត្រីបច្ចុប្បន្នកំពុងស្ថិតនៅនិរទេសខ្លួនក្នុងទីក្រុងឌូបៃត្រូវបានបកប្រឆាំងចាប់ប្រកាន់ថាជាអ្នកនៅពីក្រោយខ្នងលោកស្រីយីងឡាក់ចាំញាក់ការដឹកនាំប្រទេសក្រុមប្រឆាំងនេះបានសុខចិត្តស្ថិតនៅក្រោមការដឹកនាំរបស់លោកស្រីយីងឡាក់បាន2ឆ្នាំមុននឹងងើបប្រឆាំងឡើងនៅពេលឃើញរដ្ឋាភិបាលចង់អនុម័តច្បាប់លើកលែងទោសហើយមុននឹងឈានដល់ការប្រកាសបង្កើតក្រុមប្រឹក្សាឯករាជ្យលោកស្រី
ស្រីយីងឡាក់បានសម្រេចរៀបចំការបោះឆ្នោតសភាមុនអាណត្តិដើម្បីពន្លត់កំហឹងតាមផ្លូវក៏ប៉ុន្តែចលនាបាតកម្មនៅតែអស់បន្លាយនិងក្រុងធ្វើពហិការមិនចូលរួមបោះឆ្នោតថ្ងៃទី2កុម្ភៈឆ្នាំ2014ទៀតនៅប្រទេសជប៉ុនវិញនៅព្រឹកថ្ងៃប្រហ័ននេះនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe បានទៅបំពេញទស្សនកិច្ចនៅកន្លែងសក្ការៈបូជាដ៏ចម្រូងចម្រាសមួយដែលមានឈ្មោះថា Yasukuni ស្ថិតនៅក្នុងទីក្រុងតូក្យូនេះបើតាមការឲ្យដឹងពីការិយាល័យរបស់នាយករដ្ឋមន្ត្រីដំណើរទស្សនកិច្ចជាដំណើរទស្សនកិច្ចមួយបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីឡើងកាន់តំណែងហើយទស្សនកិច្ចនេះត្រូវបានគេរំពឹងថាអាចជាសញ្ញាល្អមួយនៃចំណងមិត្តភាពជប៉ុនជាមួយចិននិងកូរ៉េខាងត្បូងអំពីទូគីវិបត្តិនយោបាយកាន់តែរីកធំនៅក្នុងប្រទេសទូគីបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងចំនួន3ដែលស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីបានសុំលាឈប់ពីមុខតំណែងជាបន្តបន្ទាប់ជាងមួយសប្តាហ៍មកហើយរដ្ឋាភិបាលទូគីក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រី Recep Tayyip Erdogan បានរង្គោះរង្គើដោយសាររឿងអាស្រូវពុករលួយយើងស្ដាប់ជាងបុប្ផារដ្ឋមន្ត្រី3រូបរបស់លោកនាយករដ្ឋមន្ត្រី Recep Tayyip Erdogan បានសុំលាឈប់ពីមុខតំណែងជាបន្តបន្ទាប់កាលពីថ្ងៃពុធការចុះចេញពីតំណែងដោយទាន់ហន់របស់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងមហាផ្ទៃនិងជំរុញឲ្យរដ្ឋាភិបាលរបស់លោក Erdogan រៀបចំរុះរើគណៈរដ្ឋមន្ត្រីមុនពេលកំណត់ដែលតាមពិតទៅត្រូវធ្វើនៅខែមីនាឆ្នាំក្រោយនៅក្រៅការបោះឆ្នោតថ្នាក់ក្រុងអ្វីដែលគួរឲ្យកត់សម្គាល់គឺរដ្ឋមន្ត្រីបរិស្ថានដែលស្និទ្ធទៅនឹងលោក Erdogan និងដែលទំនងជាត្រូវគេបង្ខំឲ្យលាលែងចេញពីតំណែងដែលនោះបានអំពាវនាវកាលពីថ្ងៃពុធឲ្យលោកនាយករដ្ឋមន្ត្រីចុះចេញពីតំណែងផងដែរគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅក្នុងប្រទេសទូគីដែលរដ្ឋមន្ត្រីបានទាមទារឲ្យលោកនាយករដ្ឋមន្ត្រីចុះចេញពីតំណែងសូមបញ្ជាក់ថារដ្ឋមន្ត្រីទាំង3រូបសូមលាលែងចេញពីមុខតំណែងដើម្បីប្រឆាំងទៅនឹងយុទ្ធនាការបង្ក្រាបអំពើពុករលួយរបស់តុលាការទូគីកូនរបស់រដ្ឋមន្ត្រីទាំង3រូបខាងលើសុទ្ធតែត្រូវបានតុលាការចាប់និងចោទប្រកាន់ពីបទប្រព្រឹត្តអំពើពុករលួយនិងលាងលើកខ្វក់នៅក្នុងប្រតិបត្តិការប្រឆាំងអំពើពុករលួយមន្ត្រីនិងអ្នកមានដែលស្និទ្ធទៅនឹងលោកនាយករដ្ឋមន្ត្រី Erdogan ជាង50នាក់បានធ្លាក់ទៅក្នុងសំណាញ់ចាប់ចងរបស់រដ្ឋអាជ្ញាទូគីរដ្ឋាភិបាលរបស់លោក Erdogan មកពីគណៈបកយុតិធម៌និងអភិវឌ្ឍបានបរិហារយុទ្ធនាការរបស់រដ្ឋអាជ្ញាថាជាការរួមគំនិតក្បត់ដើម្បីផ្ដួលរំលំរដ្ឋាភិបាលយុទ្ធនាការបោះសម្អាតជនពុករលួយស្ដែងពីសង្គ្រាមប្រកាន់បកពួករវាងក្រុមរបស់លោកនាយករដ្ឋមន្ត្រីនិងក្រុមរបស់គ្រូព្រាហ្មណ៍ផ្ដាល់សាសនាអ៊ីស្លាម Fethullah Gulen លោក Fethullah Gulen គឺជាបញ្ញាជននិងជាមេដឹកនាំសាសនាដ៏ល្បីឈ្មោះដែលគេឲ្យឈ្មោះចលនានោះថាចលនា Gulen ចលនានេះធ្លាប់គ្រប់គ្រងលោក Erdogan ឲ្យកាន់តំណែងជានាយករដ្ឋមន្ត្រីទូគីជាង10ឆ្នាំមកហើយក៏ប៉ុន្តែកាលពីពេលថ្មីៗនេះមន្ត្រីតុលាការមកពីចលនាមួយនេះបានបើកប្រតិបត្តិការចាប់មន្ត្រីពុករលួយរបស់រដ្ឋាភិបាលរបស់លោក Erdogan ដើម្បីជាការសងសឹកទៅនឹងរដ្ឋាភិបាលដែលបានបិទសាលារៀនឯកជនមួយដែលក្រុមនេះជាអ្នកឧបត្ថម្ភថវិកាចលនានេះរិះគន់ផងដែររដ្ឋាភិបាលលោក Erdogan ថាកំពុងតែដើរទៅរកភាពផ្ដាច់ការនិងផ្ទុយពីលទ្ធិប្រជាធិបតេយ្យក្រុមនេះបានដាក់សម្ពាធកាន់តែខ្លាំងទៅលើលោកនាយករដ្ឋមន្ត្រី Erdogan ដែលកំពុងតែមានមហិច្ឆតាចង់ឈរឈ្មោះជាបេក្ខជននៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅឆ្នាំ2015ខាងមុខខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រទេសស៊ូដង់ខាងត្បូងទាហានប្រឆាំងរបស់ក្រុមឧទាមស៊ូដង់ខាងត្បូងកាលពីថ្ងៃពុធបានចូលទៅត្រៀមខ្លួនប្រយុទ្ធដើម្បីវាយលុកក្នុងរដ្ឋធានីដែលផលិតប្រេងដ៏សំខាន់មួយនៅក្នុងប្រទេសស៊ូដង់ខាងត្បូងការត្រៀមខ្លួននេះគឺស្របពេលដែលកងកម្លាំងរក្សាសន្តិសុខអង្គការសហប្រជាជាតិបានផ្លាស់ប្តូរទីតាំងជម្លៀសប្រជាជនអាមេរិកដើម្បីទប់ស្កាត់ការកើតមានសង្គ្រាមស៊ីវិលវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនឹងបានស្ដាប់នីតិទស្សនៈសារព័ត៌មានកម្ពុជាដែលរៀបចំជូនដោយញឹមសុផលបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់អឹមណាវិនថ្ងៃនេះណាវិននឹងធ្វើសេចក្តីរាយការណ៍អំពីសហជីពខ្លះគម្រាមធ្វើបាតកម្មកាន់តែធំខណៈដែលសហជីពផ្សេងទៀតគាំទ្រការដំឡើងប្រាក់ខែដល់កម្មករកាត់ដេរនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅថ្ងៃនេះលោកអ្នកនឹងបានស្ដាប់អៀងសុកមិញពន្យល់អំពីមូលហេតុដែលលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ដល់លែងអ្នកទោសល្បីៗបន្ទាប់មកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ប៉ែនបូណានឹងវិភាគជូនលោកអ្នកអំពីផលវិបាកនៃការទទួលព័ត៌មានមិនគ្រប់ជ្រុងជ្រោយរបស់អ្នកដឹកនាំចំណែកនៅចុងបញ្ចប់នៃកម្មវិធីរបស់យើង
គឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយថាច់ដេតដែលជាការចាក់ផ្សាយឡើងវិញទស្សនៈសារព័ត៌មាននៅថ្ងៃប្រហ័សនេះតើកាសែតផ្ដោតសារៈសំខាន់ទៅលើរឿងអ្វីខ្លះសូមលោកអ្នកស្ដាប់ញឹមសុផលនៅលើទំព័រកាសែតខ្មែរក្នុងស្រុកនានានៅថ្ងៃនេះមើលទៅចាប់ផ្ដើមមានកម្ដៅកាន់តែខ្លាំងហើយបន្ទាប់ពីគណៈបកសង្គ្រោះជាតិបន្តបាតុកម្មឈានចូលដល់សប្តាហ៍ទី2ហើយឥឡូវនេះបានរៀបដាល់ទៅដល់កម្មករកាត់ដេរបន្ថែមទៀតក្រឡេកទៅមើលកាសែតរស្មីកម្ពុជាមុនគេចំណងជើងធំពីរជួរនៅទំព័រមុខដាក់ថាក្រសួងការងារចាត់ទុកសហជីពមួយចំនួនកំពុងធ្វើឲ្យអស្ថិរភាពការងារនិងបម្រើឲ្យគណៈបកនយោបាយតាមរយៈចំណងជើងនេះរស្មីកម្ពុជាសរសេរថាមានសហជីពមួយចំនួនធ្វើសកម្មភាពញុះញង់ប្រឆាំងជំទាស់ធ្វើឲ្យប៉ះពាល់ទៅដល់ស្ថិរភាពការងារនិងមួយចំនួនទៀតកំពុងបំភ្លៃទៅជាបញ្ហានយោបាយបម្រើឲ្យសកម្មភាពគណៈបកនយោបាយបន្ទាប់ពីក្រុមប្រឹក្សាការងារបានសម្រេចដំឡើងប្រាក់ខែ$95ដល់កម្មករកាលពីថ្ងៃច័ន្ទសម្រាប់ឆ្នាំ2014ហើយ$160នៅឆ្នាំ2018កាសែតបានលើកឡើងពីសេចក្តីប្រកាសរបស់ក្រសួងការងារកាលពីម្សិលមិញដែលបានចោទប្រកាន់ចំពោះសហជីពប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាការងារថាប្រឆាំងនឹងច្បាប់ប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យប្រឆាំងទៅនឹងខ្លួនឯងដែលចូលរួមពិភាក្សាអនុម័តកាសែតសរសេរថាពួកគេយកកម្មករនយោជិកធ្វើជាឈ្នាន់ដើម្បីដណ្ដើមប្រជាប្រិយភាពរបស់បុគ្គលនិងអង្គការរបស់ខ្លួនដោយមិនគិតដល់បញ្ហារួមរបស់កម្មករនយោជិកនិងសង្គមជាមួយគ្នានេះរស្មីកម្ពុជាដែលគាំទ្ររដ្ឋាភិបាលបានបន្តការបញ្ជាក់របស់ក្រសួងការងារថាការប្រឆាំងណាមួយត្រូវទទួលខុសត្រូវចំពោះមុខច្បាប់និងផលលំបាកណាមួយដែលកើតឡើងចំពោះមុខតាមរយៈកាសែតក្រសួងការងារក៏បានធ្វើការអំពាវនាវឲ្យអង្គការសហជីពកម្មករវិលមកគោរពសេចក្តីសម្រេចរបស់គណៈកម្មការប្រឹក្សាការងារវិញនៅក្នុងសេចក្តីប្រកាសដែលក្រសួងការងារកម្ពុជាបានហៅសហភាពសហជីពកម្ពុជា CCU មិនមានលក្ខណៈសម្បត្តិជាសហជីពដោយមិនមានការចុះបញ្ជីនៅក្រសួងការងារនៅក្នុងសំណេរដ៏វែងរបស់រស្មីកម្ពុជាកាសែតក៏បានផ្សាយបន្ថែមពីការគាំទ្ររបស់សហជីពមួយចំនួនដែលគាំទ្ររដ្ឋាភិបាលទៅលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាការងារផងដែរដោយមានខ្លឹមសារវាយប្រហារទៅលើសហជីពប្រឆាំងដែលមិនទទួលយកសេចក្តីសម្រេចនេះនៅលើទំព័រមុខរបស់កាសែតរស្មីកម្ពុជាដដែលកាសែតក៏បានផ្សាយចំណងជើងមួយពីរបន្ថែមទៀតដែលទាក់ទងទៅនឹងការតវ៉ារបស់កម្មករដោយដាក់ថារោងចក្រជាង30ធ្វើកោតកម្មទាមទារ$160រោងចក្រជាង800ផ្សេងទៀតកំពុងធ្វើការជាធម្មតានិងមួយទៀតកាសែតឡើងចំណងជើងទន្ទឹមគ្នាថាអ្នកនាំពាក្យឲ្យដឹងថាសំរងស៊ីកឹមសុខាគឺជាមេដឹកនាំចលនាបះបោរនាំឲ្យចលាចលសង្គមដំណឹងនៃការទាមទារតវ៉ានេះបើក្រឡេកទៅមើលកាសែតភ្នំពេញប៉ុស្តិ៍ចេញផ្សាយនៅថ្ងៃនេះវិញគេឃើញមានក្រុមកម្មករស្រីៗជាច្រើនបានលើកបដាទាមទារប្រាក់ខែ$160និងស្នើសុំលុយថ្លៃបាយ$3ក្នុងមួយថ្ងៃផ្ទុយពីរស្មីកម្ពុជាកាសែតដាក់ចំណងជើងធំនៅក្រោមរូបថតថាកម្មករជាង90រោងចក្រងើបតវ៉ាខណៈក្រសួងប្រមានចាត់វិធានការភ្នំពេញប៉ុស្តិ៍សរសេរថាមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាបានទៅចូលរួមធ្វើបាតុកម្មជាមួយនឹងកម្មករនៅខេត្តស្វាយរៀងនិងនៅខេត្តកំពង់ចាមមុននឹងត្រឡប់មករួមគ្នានៅភ្នំពេញបន្ទាប់ពីក្រុមកម្មករចំនួន80រោងចក្របានងើបឡើងតវ៉ាប្រឆាំងកាសែតក៏បានសរសេររៀបរាប់ពីការស្នើសុំរបស់សហជីពឲ្យមានការចរចាជាថ្មីរឿងប្រាក់ឈ្នួលនិងការដាក់លិខិតរបស់អ្នកសហជីពទៅកាន់បណ្ដារោងចក្រនានាដើម្បីធ្វើការតវ៉ាមេដឹកនាំសហជីពដែលមិនគាំទ្ររដ្ឋាភិបាលលោករងឈុននិងលោកជាមនីត្រូវកាសែតស្រង់ការចំអករបស់ពួកគេទៅលើក្រសួងការងារដែលចេញសេចក្តីជូនដំណឹងប្រឆាំងពួកគេហើយនិយាយថាអ្នកដែលខុសច្បាប់គឺក្រសួងការងារដែលអនុម័តប្រាក់ឈ្នួលដោយមិនដឹងអំពីស្ថានភាពពិតរបស់កម្មករមេដឹកនាំសហជីពទាំងពីរប្រាប់កាសែតថាពួកគេមិនបានបំផុសបំផុលកម្មករទេគឺកម្មករស្ម័គ្រចិត្តធ្វើការតវ៉ាដោយខ្លួនឯងខណៈដែលមេដឹកនាំសហជីពគាំទ្ររដ្ឋាភិបាលបានធ្វើការចោទប្រកាន់បន្ថែមថាមានអ្នកនយោបាយនិងសហជីពដែលមាននិន្នាការនយោបាយមួយចំនួនបញ្ចុះបញ្ចូលកម្មករដែលពួកគេមិនចង់ធ្វើការតវ៉ាដូចគ្នានេះដែរកាសែត The Cambodia Daily បានដាក់ចំណងជើងថាកម្មកររោងចក្រដែលកំពុងធ្វើកោតកម្មចូលរួមធ្វើបាតុកម្មជាមួយនឹងគណៈ
បកសង្គ្រោះជាតិសម្រាប់ Cambodia Daily ផ្សាយនៅថ្ងៃនេះកាសែតបានបង្ហាញនៅតួលេខថាមានកម្មករជាង 10,000 នាក់បានភ្ជាប់ខ្លួនទៅនឹងបាតុកម្មរបស់គណៈបកប្រឆាំងដើម្បីទាមទារដំឡើងប្រាក់ខែដល់$160ក្នុងមួយខែកាសែតសរសេរថាក្រុមអ្នកសហជីពបានច្រានចោលសេចក្តីជូនដំណឹងរបស់ក្រសួងការងារដែលស្នើកុំឲ្យប្រឆាំងសេចក្តីសម្រេចឲ្យស្ងប់ស្ងាត់តែក្រុមអ្នកសហជីពបានប្រកាសតបវិញថាពួកគេមានសមាជិកសរុប300,000នាក់និងរៀបចំធ្វើបាតុកម្មទូទាំងប្រទេសមន្ត្រីសហជីពនានាបានថ្លែងប្រាប់កាសែតពីការចាប់ផ្ដើមកោតកម្មរបស់សមាជិកសហជីពនៅតាមបណ្ដារោងចក្រជាច្រើននៅតាមខេត្តនិងរាជធានីមន្ត្រីជាន់ខ្ពស់សមាគមថៅកែរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូត្រូវកាសែតស្រង់សម្ដីអះអាងថាការងាររបស់រោងចក្រត្រូវបានរំខានពីមនុស្សនៅខាងក្រៅហើយលោកអំពាវនាវឲ្យរដ្ឋាភិបាលការពារកម្មករនិងផលប្រយោជន៍និយោជកក្រៅពីនេះ Cambodia Daily បានបន្តរៀបរាប់ពីសកម្មភាពនានារបស់កម្មករនៅលើទីលានប្រជាធិបតេយ្យនិងការចូលរួមហែកក្បួនរបស់ពួកគេនៅតាមដងផ្លូវជាមួយនឹងគណៈបកសង្គ្រោះជាតិកាសែតបានស្រង់ការលើកឡើងរបស់មេបកប្រឆាំងលោកសំរងស៊ីថាមានអ្នកគាំទ្រ1លាននាក់នឹងចូលរួមនៅថ្ងៃអាទិត្យដោយឡែកកាសែតកម្ពុជាថ្មីនិងកាសែតកោះសន្តិភាពវិញក៏បានចាប់អារម្មណ៍សរសេរលើកឡើងពីបញ្ហានេះដែរដោយកម្ពុជាថ្មីដាក់ចំណងជើងថាមេដឹកនាំគណៈបកសង្គ្រោះជាតិកំពុងធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញបន្ថែមពីនេះកាសែតដាក់ចំណងជើងអក្សរពណ៌ក្រហមមួយទៀតនៅលើទំព័រមុខដែរថាសហជីពត្រូវបញ្ឈប់ការយកកម្មករជាឈ្នាន់បម្រើឲ្យបកនយោបាយចំពោះទំព័រមុខកាសែតកោះសន្តិភាពដែលគាំទ្ររដ្ឋាភិបាលដោយកម្ពុជាថ្មីដែរនោះក៏រំលេចទៅដោយពាក្យពេចន៍កោតកម្មបាតកម្មផងដែរដោយកាសែតដាក់ថារំជើបរំជួលនៅតាមរោងចក្រនានាពេលទាមទារដំឡើងប្រាក់ខែគោលទទួលបានតែ$15ហើយចំណងជើងធំមួយទៀតសរសេរថាផ្ទុះបាតុកម្មតាមរោងចក្រក្រសួងការងារអំពាវនាវឲ្យកម្មករកម្មការិនីស្ងប់ស្ងាត់ដើម្បីស្ថិរភាពការងារព័ត៌មានថ្មីប្លែកស៊ីជម្រៅមាននៅវិទ្យុបារាំង AS អរគុណសុផលដែលបានរៀបចំទស្សនៈសារព័ត៌មានសម្រាប់ថ្ងៃនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រៅពីបាតកម្មរបស់គណៈបកសង្គ្រោះជាតិកម្ពុជាក៏កំពុងមមាញឹកនឹងបាតកម្មរបស់ក្រមសហជីពកម្មករដែលប្រឆាំងការសម្រេចរបស់ក្រមប្រឹក្សាការងារដែលបានសម្រេចដំឡើងប្រាក់ខែគោលដល់កម្មករកាត់ដេរ$15នៅឆ្នាំ2014និងត្រូវឡើងជាបន្តបន្ទាប់រហូតបាន$160នៅឆ្នាំ2018បាតកម្មប្រឆាំងការសម្រេចនេះបានធ្វើឡើងពេញប្រទេសចាប់ពីថ្ងៃទី24ធ្នូជាមួយនឹងការគម្រាមថានឹងធ្វើកាន់តែធំឡើងបើគ្មានការដំឡើងប្រាក់ឈ្នួលបន្ថែមនោះទេប៉ុន្តែទន្ទឹមគ្នានេះក៏មានសហជីពខ្លះបានគាំទ្រការសម្រេចរបស់ក្រមប្រឹក្សាការងារការសម្រេចដែលសហជីពគាំទ្រថាសមរម្យនឹងលទ្ធភាពដែលមានយើងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់អឹមណាវិនមួយថ្ងៃបន្ទាប់ពីការសម្រេចដំឡើងប្រាក់ខែគោលដល់កម្មករក្នុងឧស្សាហកម្មកាត់ដេរត្រឹមតែ$15ក្នុងឆ្នាំ2014និងត្រូវចំណាយពេលរហូតដល់5ឆ្នាំទើបកម្មករកាត់ដេរសម្លៀកបំពាក់និងស្បែកជើងអាចមានប្រាក់ខែដល់$160របស់ក្រមប្រឹក្សាការងារកាលពីថ្ងៃទី24ធ្នូនោះនៅព្រឹកថ្ងៃទី25ធ្នូម្សិលមិញនេះមានកម្មកររាប់ម៉ឺននាក់នៅទូទាំងប្រទេសកម្ពុជាបាននាំគ្នាធ្វើបាតកម្មកោតកម្មដើម្បីប្រឆាំងនឹងការសម្រេចនោះនិងស្នើសុំឲ្យនយោជកនិងរដ្ឋាភិបាលត្រូវពិភាក្សាគ្នាឡើងវិញដើម្បីដំឡើងប្រាក់ខែដល់កម្មករឲ្យបានខ្ពស់ជាងនេះកម្មករនិងសហជីពមួយចំនួនបានធ្វើការទាមទារឲ្យកម្មករកាត់ដេរទទួលបានប្រាក់ខែយ៉ាងតិច$150នៅក្នុងឆ្នាំ2014នេះជាការទាមទារឲ្យមានការដំឡើងស្ទើរ 100% នៃប្រាក់ខែកម្មករដែលមាននៅពេលបច្ចុប្បន្ននេះបច្ចុប្បន្នកម្មករកាត់ដេរទទួលបានប្រាក់ខែគោលក្នុងចំនួន$80ក្នុងមួយខែលោកប៉ៅសេនាមេសហជីពមួយនៅក្នុងចំណោមសហជីពដែលបានប្រកាសបដិសេធមិនទទួលយកការសម្រេចរបស់ក្រមប្រឹក្សាការងារបានឲ្យដឹងថាចលនាបាតកម្មរបស់ក្រមបាតកោដែលផ្ដើមតាំងពីល្ងាចថ្ងៃទី24ធ្នូមកម្លេះភ្លាមក្រោយការសម្រេចរបស់ក្រមប្រឹក្សាការងារនោះជាការបង្ហាញឲ្យឃើញថាកម្មករមិនអាចទទួលយកបាននៅការសម្រេចដែលធ្វើឲ្យជីវភាពរបស់ពួកគាត់នៅតែលំបាកនោះទេប្រធានសហជីពរូបនេះបាននិយាយថាគិតត្រឹមរសៀលថ្ងៃទី25ធ្នូកម្មករធ្វើការនៅក្នុងរោងចក្រប្រមាណជា 30% នៃរោងចក្រទាំងអស់នៅក្នុងប្រទេសកម្ពុជាបានចេញធ្វើបាតកម្មនិងផ្អាកចង្វាក់ផលិតកម្មពេលនេះយើងឃើញថាកម្មករដែលកំពុងនៅខ្ពស់ប្រវត្តិមានប្រហែលជា55ចាហើយនៅទីរួមខេត្តស្វាយរៀងនៅក្រុងភ្នំពេញនៅផ្លូវជាតិ4តាមបណ្ដោយទៅជាតិ4ដល់កំពង់ស្ពឺ
ហើយក៏កំពុងឆ្នាំមិនមានប្រតិកម្មទេតែក្រុមហ៊ុនបានសម្រាប់ឲ្យកម្មកររបស់ខ្លួនស្អាតការងារមួយរយៈគឺពួកគាត់មិនពេញចិត្តទៅនឹងការសម្រេចចំពោះក្រុមការការងារដែលផ្ដល់ប្រាក់ជួលគាត់ត្រឹមតែ15រៀលសម្រាប់ឆ្នាំនេះឆ្នាំថ្មី15រៀលនេះវាមិនសមស្របទៅនឹងអ្វីដែលគាត់កំពុងតែជួបប្រទះទេព្រោះថាយើងរកឃើញថាកម្មករនិយោជិតគាត់ត្រូវការចំណាយនៅក្នុងមួយខែរហូតដល់157សម្រាប់នៅភ្នំពេញចាប់តាំងពីព្រលឹមថ្ងៃទី25ធ្នូនៅតាមផ្លូវមួយចំនួនឆ្ពោះទៅកាន់ទីលានប្រជាធិបតេយ្យដូចជាមកពីសង្កាត់ទួលសង្កែមកពីតំបន់ស្ទឹងមានជ័យមកពីពោធិ៍ចិនតុងឬមកពីចាក់អង្រែតំបន់ដែលមានរោងចក្រកាត់ដេរសម្លៀកបំពាក់និងស្បែកជើងក្រុមកម្មករទាំងក្រុមបាននាំគ្នាដើរសម្ដៅទៅកាន់ទីលានប្រជាធិបតេយ្យដើម្បីធ្វើការប្រមូលផ្ដុំគ្នាតវ៉ាជាមួយនឹងបាតកោរបស់គណៈបកសង្គ្រោះជាតិបាតកោរបស់គណៈបកសង្គ្រោះជាតិដែលបោះទីតាំងនៅទីនោះជាង1អាទិត្យមកហើយដើម្បីធ្វើការតវ៉ាលោកប៉ៅស៊ីណាមេដឹកនាំសហជីពមួយដែលមានឈ្មោះកាត់ថា CUMW បាននិយាយថាបាតកម្មរបស់កម្មករដែលធ្វើឲ្យផ្អើលរាជធានីភ្នំពេញនិងតំបន់មួយចំនួនខ្លះទៀតមិនទាន់ជាបាតកម្មនៅក្នុងទ្រង់ទ្រាយធំដែលសហជីពរបស់លោកនិងសហជីពជាសម្ព័ន្ធមិត្តបានគ្រោងធ្វើនោះទេលោកថាក្នុងរយៈពេលប្រមាណថ្ងៃទៀតបើសិនជាគ្មានការដំឡើងប្រាក់ខែឲ្យបានសមរម្យនោះទេបាតកម្មទ្រង់ទ្រាយធំនៅទូទាំងប្រទេសនឹងផ្ទុះឡើងបាតកម្មទ្រង់ទ្រាយធំអាចនឹងកើតឡើងនៅក្នុងចុងខែពុះឬក៏ដល់ឆ្នាំនេះបាទឥឡូវនេះនៅជាថ្ងៃនេះសហជីព7បានចេញលិខិតមួយរួមគ្នាដើម្បីជួយដំណឹងអំពីការធ្វើបាតកម្មធំមួយទូទាំងប្រទេសពីមុនមកមានសហព័ន្ធ5ទេដែលយើងឯកភាពទាំងឥឡូវនេះមានសហព័ន្ធផ្សេងទៀតដែលគេសុំចូលរួមក្នុងការជាផ្នែកសំខាន់មួយក្នុងការទ្រទ្រង់សេដ្ឋកិច្ចកម្ពុជាឧស្សាហកម្មកាត់ដេរបានផ្ដល់ការងារឲ្យពលករប្រមាណជា70,000 នាក់និងមានរោងចក្រតូចធំចុះបញ្ជីនិងមិនទាន់ចុះបញ្ជីប្រមាណជា700ហើយមានសហជីពប្រមាណជា90កំពុងធ្វើការជាតំណាងឲ្យកម្មករនៅពេលដែលមានសហជីពជំទាស់ការសម្រេចរបស់ក្រមរក្សាការងារក៏មានសហជីពគាំទ្រការដំឡើងប្រាក់ខែដល់កម្មករឲ្យបាន$95នៅឆ្នាំ2014និងការដំឡើងបន្តទៀតរហូតដល់ឆ្នាំ2018ដល់$160នោះដែរនៅពេលដែលសហជីពរបស់លោកអាត់ធុនលោកស្រីមុំញឹមលោកប៉ៅស៊ីថានិងសហជីពមួយចំនួនទៀតជំទាស់ការសម្រេចរបស់ក្រមរក្សាការងារសហព័ន្ធសហជីពមួយចំនួនទៀតដែលគេស្គាល់ឈ្មោះមេសហជីពដូចជាលោកជូបមុំថលលោកសំអូនជាដើមនោះក៏បានចេញសេចក្តីថ្លែងការណ៍ផ្សេងៗគ្នានៅថ្ងៃទី25ធ្នូម្សិលមិញនេះដើម្បីគាំទ្រនៅសេចក្តីសម្រេចរបស់ក្រមប្រឹក្សាការងារសេចក្តីថ្លែងការណ៍គាំទ្រដែលមានន័យស្ទើរប្រហាក់ប្រហែលគ្នាបានលើកឡើងថាការដំឡើងប្រាក់ខែដល់កម្មកររោងចក្រនៅពេលនេះជាផ្នែកមួយជួយកាត់បន្ថយភាពក្រីក្រដល់កម្មករនិយោជិតនៅកម្ពុជានិងដើម្បីកាត់បន្ថយការចំណាក់ស្រុករបស់ប្រជាពលរដ្ឋកម្ពុជាចេញទៅធ្វើការនៅក្រៅប្រទេសពិសេសធ្វើឲ្យមានស្ថិរភាពការងាររបស់កម្មករកម្ពុជាបន្ថែមពីសេចក្តីថ្លែងការណ៍របស់ខ្លួនលោកសោមអូនប្រធានសហភាពសម្ព័ន្ធសហជីពជាតិកម្ពុជាបានរិះគន់ថាការបំផុសបំផុលឲ្យមានបាតកម្មរបស់សហជីពខ្លះនៅពេលនេះជាការមិនគោរពច្បាប់យើងស្វាគមន៍ចំពោះការដំឡើងនេះហើយបើយើងម្យ៉ាងទៀតយើងយកទៅតាមស្ថានភាពជាក់ស្ដែងគឺថាជាការដំឡើងមួយដែលមានលក្ខណៈសមស្របទៅតាមស្ថានភាពសេដ្ឋកិច្ចពីព្រោះថាការដំឡើងប្រាក់ឈ្នួលនៅលើពិភពលោកនេះគឺមិនដែលអ្នកណាឡើងម្ដង 100% ទេបានន័យថាពី80ទៅ160គឺមិនអាចធ្វើបានទេនៅពេលដែលសហជីពគាំទ្ររដ្ឋាភិបាលបានលើកឡើងថាការដំឡើងប្រាក់ខែដល់កម្មករខ្ពស់ពេកក្នុងពេលភ្លាមនេះអាចបណ្ដាឲ្យខាតប្រយោជន៍កម្ពុជាទៅវិញដូចជាអាចបណ្ដាឲ្យថៅកែរោងចក្របិទទ្វារពីកម្ពុជាទៅបើកការរកស៊ីនៅប្រទេសផ្សេងជាដើមនោះសហជីពខ្លះនិយាយថាប្រសិនជារដ្ឋាភិបាលលុបបំបាត់អំពើពុករលួយការិយាល័យធិបតេយ្យនោះថៅកែរោងចក្រនឹងមានលទ្ធភាពច្រើនក្នុងការដំឡើងប្រាក់ខែឲ្យកម្មករខ្មែរឲ្យបានច្រើនដូចជាប្រទេសជិតខាងដែលមានប្រទេសវៀតណាមថៃជាដើមនោះកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារពីរ៉ាមីតជាទីភ្នាក់ងារបកប្រែ Nomoke ធនាគារ Eslida ជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តនិង Suzuki Land Premium ប្រភេទម៉ូតូលំដាប់ខ្ពស់សម្រាប់យុវវ័យពិសេសគ្រួសារដែលទាន់សម័យអរគុណណាវិនដែលបានរៀបចំព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះស្ដីពីសហជីពខ្លះគម្រាមធ្វើបាតកម្មកាន់តែធំខណៈដែលសហជីពផ្សេងទៀតគាំទ្រការដំឡើងប្រាក់ខែដល់កម្មករកាត់ដេរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងបន្តទៅចាក់ផ្សាយនាទីផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញ
កម្មករដែលបម្រើការងារជាច្រើនរោងចក្រនៅព្រឹកថ្ងៃប្រហ័សនេះបានឈប់ពីការងាររបស់ពួកគេហើយចុះហែក្បួនតាមផ្លូវនិងធ្វើកតកម្មនៅមុខរោងចក្ររៀងៗខ្លួនដើម្បីតវ៉ាឲ្យមានការដំឡើងប្រាក់ឈ្នួលអបបរមា$160ក្នុងមួយខែមន្ត្រីសហជីពនៅថ្ងៃនេះបានអះអាងថាកម្មករស្ទើរគ្រប់រោងចក្របាននាំគ្នាបានគាំទ្រដល់ការតវ៉ាដែលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនិងមន្ត្រីសហជីពមិនគាំទ្ររដ្ឋាភិបាលក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានបដិសេធហើយថាសភាពការត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាអ្នកនាំពាក្យរបស់រដ្ឋាភិបាលបានថ្លែងប្រាប់ក្រុមអ្នកកាសែតនៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញនៅព្រឹកថ្ងៃប្រហ័សនេះថារដ្ឋាភិបាលមិនព្រួយបារម្ភពីចលនាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិនេះទេលោកអះអាងថារដ្ឋាភិបាលអាចគ្រប់គ្រងសភាពការបានទាំងស្រុងសូមបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាកំពុងបន្តដឹកនាំបាតកម្មមហាជនជារៀងរាល់ថ្ងៃដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទាមទារឲ្យបណ្ដេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីអំណាចប៉ុន្តែលោកខៀវកញ្ញរិទ្ធបានបញ្ជាក់ថារដ្ឋាភិបាលត្រូវតែរក្សាឲ្យបាននូវស្ថិរភាពសង្គមនិងបានទាត់ចោលជាថ្មីទៀតចំពោះការទាមទាររបស់គណៈបកប្រឆាំងដោយដែលការគ្រោងទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់មួយក្រុមចាក់ចេញទៅបំពេញទស្សនកិច្ចនៅឯប្រទេសវៀតណាមនៅព្រឹកថ្ងៃប្រហ័សនេះមានឯកសារចំនួន9ត្រូវគេគ្រោងចុះហត្ថលេខាក្នុងអំឡុងពេលទស្សនកិច្ចដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាទៅក្នុងប្រទេសវៀតណាមនៅពេលនេះបានកើតឡើងចំពេលដែលស្ថានភាពនយោបាយនៅក្នុងប្រទេសកំពុងតែតានតឹងកងកម្លាំងប៉ូលីសថៃនៅថ្ងៃប្រហ័សនេះបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកដល់ក្រុមប្រឆាំងរដ្ឋាភិបាលដែលបានចូលទៅវាយលុកនៅពហុកីឡដ្ឋានក្នុងរាជធានីបាងកកដើម្បីរារាំងមិនឲ្យគណៈបកនយោបាយទៅចុះឈ្មោះបោះឆ្នោតមុនការកំណត់នៅថ្ងៃទី2កុម្ភៈតាំងពីដើមខែធ្នូមកការតវ៉ារបស់ក្រុមប្រឆាំងរដ្ឋាភិបាលថៃបានបណ្ដាលឲ្យមានមនុស្សស្លាប់5នាក់និងរងរបួសធ្ងន់ស្រាលជាង200នាក់ដោយសារតែអំពើហិង្សានៅតាមផ្លូវដែលជាការប៉ះទង្គិចគ្នារវាងប៉ូលីសនិងក្រុមបាតុករលោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីនវត្រាបានបង្ហាញផែនការថ្មីនៅថ្ងៃពុធម្សិលមិញដើម្បីបង្កើតក្រុមប្រឹក្សាឯករាជ្យមួយទទួលបន្ទុកត្រួតពិនិត្យកំណែតម្រង់ថ្មីបើមានតម្រង់ប្រហាក់ប្រហែលនឹងក្រុមប្រឹក្សាប្រជាជនដែលទាមទារដោយក្រុមប្រឆាំងក៏ដោយក៏ក្រុមនេះមិនព្រមទទួលយកសំណើរបស់រដ្ឋាភិបាលឡើយនៅឯប្រទេសជប៉ុនវិញនៅព្រឹកថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីជប៉ុនShinzo Abe បានទៅបំពេញទស្សនកិច្ចនៅកន្លែងសក្ការៈបូជាដ៏ចម្រូងចម្រាសមួយដែលមានឈ្មោះថា Yasukuni ស្ថិតនៅក្នុងទីក្រុងតូក្យូនេះបើតាមការឲ្យដឹងពីការិយាល័យរបស់លោកនាយករដ្ឋមន្ត្រីដំណើរទស្សនកិច្ចជាដំណើរទស្សនកិច្ចមួយបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីឡើងកាន់តំណែងហើយទស្សនកិច្ចនេះត្រូវបានគេរំពឹងថាអាចជាសញ្ញាល្អមួយនៃចំណងមិត្តភាពជប៉ុនជាមួយនឹងចិននិងកូរ៉េខាងត្បូងទេសនាព្រឹត្តិការណ៍ពិភពលោកជាដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលនៅពេលដែលគេឮលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ប្រកាសលើកលែងទោសអ្នកនយោបាយដែលជាមហាសេដ្ឋីប្រេងកាតនិងជាគូប្រជែងបន្ទាប់មកស្រាប់តែមានការដោះលែងស្ត្រីជាអ្នកចម្រៀងដែលបានបន់ព្រះសូមដកអំណាចលោកពូទីនជាបន្តបន្ទាប់តាំងពីចុងសប្តាហ៍នោះមកតើការដោះលែងស្ត្រីអ្នកចម្រៀងនិងមហាសេដ្ឋីប្រេងកាតមានន័យយ៉ាងដូចម្តេចតើនេះជាការបង្ហាញសាច់ដុំអំណាចដ៏ខ្លាំងក្លារបស់លោក Vladimir Putin ឬជាការលាក់បាំងចំណុចខ្សោយនៃរុស្ស៊ីសូមលោកអ្នកនាងស្ដាប់ការបកស្រាយរបស់អៀងសុកមិញការដោះលែងអ្នកទោសល្បីៗ3រូបមានជាអាចមហាសេដ្ឋីប្រេងកាតអតីតគូប្រជែងអ្នកសេរីនិយមស្ត្រីអ្នកចម្រៀងសមាជិកក្រុមចម្រៀងពុស៊ីរីយ៉ូនត្រូវបានអ្នកតាមដានស្ថានភាពរុស្ស៊ីយល់ថាជាការកែលម្អរូបភាពនិងទាក់ទាញពិភពលោកនាឱកាសពិធីប្រកួតកីឡាទឹកកកខែកុម្ភៈខាងមុខនេះជាមូលហេតុសមហេតុផលម្យ៉ាងក៏ប៉ុន្តែម្យ៉ាងទៀតនោះគឺមកពីគ្រោះថ្នាក់ប្រជែងអំណាចលែងសូវមានក្នុងករណីលោក Mikhail Khodorkovsky សេរីភាពដែលលោកបានទទួលនៅពេលនេះគឺជាថ្នូរទៅនឹងការព្រមដកខ្លួនចេញពីឆាកនយោបាយនិងលែងជួយឧបត្ថម្ភហិរញ្ញវត្ថុដល់ក្រុមប្រឆាំងនៅរុស្ស៊ីបើទោះបីជាលោកមហាសេដ្ឋីចង់វិលត្រឡប់មកលេងនយោបាយក៏មិនអាចធ្វើទៅកើតដែរដោយមានឧបសគ្គរារាំងច្រើននាពេលនេះគឺច្បាប់ថ្មីរុស្ស៊ីបានចែងយ៉ាងច្បាស់មិនឲ្យជនណាធ្លាប់ជាប់ទោសឈរឈ្មោះបោះឆ្នោតបានទេលោក Khodorkovsky បានរួចពីទោសព្រហ្មទណ្ឌមែនក៏ប៉ុន្តែត្រូវបង់ពិន័យផ្នែកសារពើពន្ធដល់ទៅ$550 លានសហរដ្ឋអាមេរិកលោក Khodorkovsky បានរួចខ្លួនពីលោកពូទីនមែនប៉ុន្តែនៅមានអ្នកទោសនយោបាយជាច្រើនអ្នកផ្សេងទៀតនៅជាប់ក្រៅរនាំងដែកនៅឡើយ
មិត្តរួមការងារខ្លះព្រមទាំងលោកកូដូកូស្គីផ្ទាល់តែម្ដងនៅមានជាប់រឿងក្តីមួយទៀតដែលអាចគំរាមកំហែងសុវត្ថិភាពអ្នកនៅក្នុងពន្ធនាគារបានគ្រប់ពេលវេលាដោយប្រើទម្លាប់ចាស់ដោយសម័យសហភាពសូវៀតបង្ខំឲ្យចាក់ចេញពីប្រទេសក្រោយពីបានទទួលសេរីភាពលោកពូទីនហាក់ដូចជាបានឆ្កឹះសម្រាមចេញពីភ្នែកពីព្រោះបើទោះបីជាគូប្រជែងខូដូកូស្គីចង់ស្រែកឬក៏បញ្ចេញប្រតិកម្មអ្វីក៏មិនសូវប៉ះពាល់ដល់នយោបាយក្នុងប្រទេសដែរដរាបណាគូប្រជែងរូបនេះគ្មានជើងជាប់នឹងដីរុស្ស៊ីករណីអ្នកចម្រៀងពុជីរីយ៉ូឬក៏លោកកូដូកូស្គីឬក៏សកម្មជនបកប្រឆាំងផ្សេងទៀតជាប់ទោសក្នុងឆ្នាំ2013នេះឆ្លុះបញ្ចាំងឲ្យឃើញយ៉ាងច្បាស់អំពីរបៀបប្រើតុលាការមកធ្វើជាអាវុធកាត់ជើងបកប្រឆាំងគេដំឡើងសំណុំរឿងគំរាមបំភ័យហើយបើនៅតែរឹងទទឹងទៀតនោះគេនឹងចុចម៉ាស៊ីនតុលាការឲ្យកាត់ទោសភ្លាមបើជាប់ទោសហើយគ្មានផ្លូវឡើយនឹងឈ្នះតាមផ្លូវច្បាប់គឺសង្ឃឹមតែលើទឹកចិត្តប្រធានាធិបតីប៉ុណ្ណោះទើបអាចរួចខ្លួនបានពលគឺលោកពូទីនចង់ប្រកាសប្រាប់ថាខ្លួនគឺជាអ្នកទាត់បញ្ចូលនិងទាត់បញ្ចេញពីគុកតាំងពីបានក្លាយជាប្រធានាធិបតីអាណត្តិទី3មកលោកពូទីនបានបង្កើនការវាយប្រហារបង្ក្រាបក្រុមប្រឆាំងឲ្យមានច្រក3ប៉ុណ្ណោះសម្រាប់ដើរគឺជាប់ចោតនៅតុលាការស្ងាត់មាត់ឬក៏ត្រូវនិរទេសខ្លួនសូម្បីតែសេរីភាពរបស់អង្គការក្រៅរដ្ឋាភិបាលឬក៏ផ្នែកសង្គមក៏ក្រែមឡាំងរបស់លោកពូទីនកាត់បំរាមដែរច្បាប់លើកលែងទោសដែលសភារុស្ស៊ីទើបបានអនុម័តនិងដែលអនុញ្ញាតឲ្យស្ត្រីក្រុមអ្នកចម្រៀងបានទទួលសេរីភាពនេះអាចជួយអ្នកទោសឲ្យរួចខ្លួនប្រមាណតែ1300នាក់ប៉ុណ្ណោះនៅក្នុងចំណោមអ្នកទោសប្រមាណពី7ទៅ8សែននាក់លោកវ្លាឌីមៀពូទីនដែលមិនអាចទទួលស្គាល់ការរលំរលាយសហភាពសូវៀតពីព្រោះយល់ថាជាមហន្តរាយភូមិសាស្ត្រនយោបាយប្រចាំសតវត្សទី20មានមហិច្ឆតាជានិច្ចចង់ស្ថាបនារុស្ស៊ីឲ្យធំធាត់ដោយអតីតកាលឆ្នាំ2013នេះគឺជាមោទនភាពជាក់ស្ដែងបំផុតសម្រាប់លោកពូទីនជាមួយនឹងជោគជ័យក្នុងវិស័យការទូតជាច្រើនដូចជាសំណុំរឿង Snowden ស៊ីរីឬក៏អ៊ុយក្រែនសំណុំរឿងស៊ីរីដែលលោកបាសាអាល់អាសាដឈរតោងអំណាចជាប់ជានិច្ចហើយព្រះរាជគ្រូក្រែមឡាំងដោះស្រាយវិបត្តិអាវុធគីមីនៅស៊ីរីចេញដោយបញ្ជាបានអន្តរាគមន៍យោធាអន្តរជាតិក្នុងករណីអ៊ុយក្រែនដាក់គំនាបលើប្រទេសនេះបានសម្រេចដោយធ្វើឲ្យក្រុងគៀវសុខចិត្តបោះបង់សហភាពអឺរ៉ុបត្រឡប់ងាកទៅអោបរុស្ស៊ីជាបន្តទៀតគិតទៅនយោបាយដាក់គំនាបពិតជាបានទទួលលទ្ធផលមែនហើយដូចជាបានលើកឡើងពីខាងដើមថាការដោះលែងអ្នកទោសនយោបាយទំនងជាដើម្បីស្រោចស្រង់មុខមាត់រុស្ស៊ីពីព្រោះជិតដល់ពេលប្រកួតកីឡាទឹកកកនៅសូជីប្រមុខដឹកនាំប្រទេសលោកខាងលិចជាច្រើនបានធ្វើពហិការមិនចូលរួមក្នុងកីឡាអូឡ িম্প ិករដូវត្រជាក់នេះទេទំនាក់ទំនងមិនល្អជាមួយប្រចាំប្រទេសនេះប្រកាសណាស់ថាត្រូវផ្ដល់ផលវិបាកសេដ្ឋកិច្ចដល់រុស្ស៊ីកំពុងតែជួបវិបត្តិដោយប្រជាជនមានវ័យចំណាស់បច្ចេកវិទ្យានៅយឺតយ៉ាវរុស្ស៊ីមានកំណើនសេដ្ឋកិច្ចអូសជើងខ្លាំងបើប្រៀបធៀបទៅនឹងក្រុមប្រទេសBRICSប្រេស៊ីលឥណ្ឌាចិននិងអាហ្វ្រិកខាងត្បូងសេដ្ឋកិច្ចរុស្ស៊ីរំពឹងយ៉ាងខ្លាំងទៅលើប្រេងហើយអំណាចរបស់រុស្ស៊ីបានឡើងខ្លាំងក៏ព្រោះតែសហភាពអឺរ៉ុបចុះខ្សោយមិនមែនខ្លាំងដោយអំណាចពិតៗរបស់ខ្លួននោះទេរុស្ស៊ីមានមុខខ្លាំងនៅតំបន់ដើមបូព៌ាក៏ព្រោះតែអាមេរិករបស់លោកអូបាម៉ាមាននយោបាយដកខ្លួនចេញពីតំបន់នេះដែរជាសរុបឥទ្ធិពលរបស់រុស្ស៊ីនាពេលនេះមានកម្រិតជាងសម័យសហភាពសូវៀតឆ្ងាយណាស់ហើយកម្លាំងរុស្ស៊ីរបស់លោកពូទីនជាអំណាចដែលបានមកពីការធ្វើរនាំងដោយធ្វើទោសមិនមែនដោយប្រើយុទ្ធសាស្ត្រឬក៏សមត្ថភាពតាក់ទាញទេពេលនេះលោកពូទីនត្រូវតែដោះលែងក្រុមអ្នកចម្រៀងពុតស៊ីរីយ៉ូនិងលោកខូដូកូស្គីពីព្រោះយល់ថារុស្ស៊ីត្រូវតែធានារ៉ាប់រងនិងសាងទំនុកចិត្តដល់អ្នកវិនិយោគបរទេសស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកទើបតែបានស្ដាប់នីតិទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់អៀងសុកមិញស្ដីពីហេតុអ្វីលោក Vladimir Putin ដោះលែងអ្នកទោសល្បីៗទស្សនៈព្រឹត្តិការណ៍កម្ពុជាមានបញ្ហាជាច្រើនដែលបានកើតឡើងហើយដែលមើលទៅហាក់មិនពិបាកនឹងដោះស្រាយទេប៉ុន្តែរដ្ឋាភិបាលបែរជាដោះស្រាយមិនបានហើយបណ្ដោយឲ្យបញ្ហានោះអូសបន្លាយក្លាយជារឿងធំចំនួនដីធ្លីនិងរឿងរ៉ាវតាក់ទងទៅនឹងកម្មកររោងចក្រកាត់ដេរសម្លៀកបំពាក់និងស្បែកជើងដែលកំពុងផ្ទុះបាតកម្មជាបន្តបន្ទាប់រហូតមកដល់ពេលនេះក៏ត្រូវបានគេមើលឃើញថាមកពីមេដឹកនាំថ្នាក់លើទទួលព័ត៌មានមិនគ្រប់ជ្រុងជ្រោយពីថ្នាក់ក្រោមរបស់ខ្លួន
តើព័ត៌មានមានសារៈសំខាន់បែបណាខ្លះសម្រាប់មេដឹកនាំក្នុងសម័យបច្ចេកវិទ្យាទំនើបនេះសូមលោកអ្នកស្ដាប់ការវិភាគរបស់ប៉ែនវណ្ណាជំវិញប្រធានបទនេះទាំងក្នុងជីវភាពជាក់ស្ដែងក៏ដូចជាក្នុងរឿងព្រេងឬក៏ខ្សែភាពយន្តដែរមានរឿងរ៉ាវច្រើនណាស់ដែលនិយាយអំពីមេដឹកនាំដែលរងគ្រោះព្រោះមន្ត្រីថ្នាក់ក្រោមដែលផ្ដល់ព័ត៌មានខុសឬក៏មិនគ្រប់ជ្រុងជ្រោយដោយសារតែកង្វះព័ត៌មានមេដឹកនាំមិនអាចឆ្លើយតបទៅនឹងដំណោះស្រាយបញ្ហាពិតប្រាកដបានឡើយទីបំផុតបញ្ហាបានផ្ទុះឡើងហើយទម្រាំតែបានដឹងការពិតអង្គបានคล้ายទៅជាបាយរួចទៅហើយហើយដូច្នេះហើយបានជាមានមេដឹកនាំខ្លះត្រូវបន្លំខ្លួនធ្វើជាប្រជាពលរដ្ឋសាមញ្ញហើយដើរចូលទៅក្នុងកន្លែងដែលមានបញ្ហាដើម្បីស្វែងយល់ការពិតនេះគឺជាកតិមួយដែលឆ្លុះបញ្ចាំងឲ្យឃើញថាមេដឹកនាំដែលកាន់តួនាទីកម្ពូលមានការលំបាកក្នុងការទទួលបានព័ត៌មានពិតពីព្រោះតែពួកគេមិនបានស្ថិតក្នុងហេតុការណ៍ផ្ទាល់នោះឡើយព័ត៌មានដែលទទួលបានត្រូវឆ្លងកាត់តាមរយៈមន្ត្រីអ្នកមុខអ្នកការឬក៏ទីប្រឹក្សានៅជុំវិញខ្លួនប្រសិនបើមន្ត្រីទាំងអស់នោះស្មោះត្រង់មិនជាអ្វីទេប៉ុន្តែប្រសិនបើពួកគេព្យាយាមបិទបាំងព័ត៌មានដើម្បីផលប្រយោជន៍អ្វីមួយនោះវាពិតជាគ្រោះថ្នាក់ដ៏ធំធេងមួយយ៉ាងណាក៏ដោយចុះនៅក្នុងសម័យព័ត៌មានវិទ្យាទំនើបដូចជាបច្ចុប្បន្នការទទួលបានព័ត៌មានហាក់មិនពិបាកឡើយមិនពិបាកពីព្រោះថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យនានាបានផ្សាយព័ត៌មានយ៉ាងសម្បូរបែបនិងគ្រប់ទិដ្ឋភាពដែលបានកើតឡើងប៉ុន្តែអ្វីដែលសំខាន់នៅត្រង់ថាតើមេដឹកនាំម្នាក់បើកចិត្តគំនិតឲ្យទូលំទូលាយដើម្បីតាមដានព័ត៌មានទាំងនោះដែរឬទេជាការពិតណាស់នៅក្នុងសម័យទំនើបនេះព័ត៌មានគឺជាអាវុធដ៏មានប្រសិទ្ធភាពសម្រាប់កំណត់ពីជោគជ័យឬបរាជ័យរបស់មេដឹកនាំមិនថាអ្នកដឹកនាំប្រទេសអ្នកដឹកនាំបកនយោបាយមួយឬក៏អ្នកដឹកនាំក្នុងពិភពជំនួយនោះទេប៉ុន្តែទោះជាយ៉ាងនេះក៏ដោយក៏ការទទួលបានព័ត៌មានមិនគ្រប់ជ្រុងជ្រោយនៅតែជាចំណោទដ៏សំខាន់មួយសម្រាប់អ្នកដឹកនាំដែលធ្វើឲ្យពួកគេសម្រេចចិត្តខុសឬក៏មិនសូវមានប្រសិទ្ធភាពមានមូលហេតុច្រើនយ៉ាងដែលអាចពន្យល់បញ្ហានេះបានមូលហេតុទី1គឺមកពីរបាំងនៃលំហូរព័ត៌មាននៅជុំវិញខ្លួនមេដឹកនាំពោលគឺព័ត៌មានជាច្រើនត្រូវបានបិទបាំងឬក៏រាយការណ៍មិនអស់ពីសំណាក់ថ្នាក់ក្រោមមូលហេតុទី2គឺមេដឹកនាំភាគច្រើនតែងតែចូលចិត្តស្ដាប់ព័ត៌មានដែលលើកសរសើរខ្លួនឯងតែមិនចូលចិត្តស្ដាប់ព័ត៌មានដែលនិយាយពីចំណុចអវិជ្ជមានរបស់ខ្លួនឡើយនៅពេលដែលពួកគេលងតែនឹងពាក្យបញ្ចើចបញ្ចើពួកគេតែងតែព្យាយាមបំភ្លេចព័ត៌មានអាក្រក់ដែលជាព័ត៌មានពិតមូលហេតុទី3គឺដោយសារតែថ្នាក់ក្រោមមិនសូវហ៊ាននិយាយរឿងមិនល្អប្រាប់ដល់មេកៃរបស់ខ្លួនទេដោយពាក្យចាស់បុរាណខ្មែរពោលថាពាក្យពិតរែងស្លែងពោលគឺពាក្យពិតច្រើនតែជាពាក្យល្វីងជូរចត់ដែលកម្រមានមេដឹកនាំណាប្រាថ្នាចង់ស្ដាប់ទាំងអស់នេះគឺជាគុណវិបត្តិរបស់មេដឹកនាំនៅគ្រប់ជ្រុងជ្រោយនៃពិភពលោកប៉ុន្តែមេដឹកនាំខ្លះបានយល់ច្បាស់អំពីបញ្ហានេះហើយក៏ព្យាយាមបញ្ជៀសពីស្ថានភាពដ៏អាក្រក់នេះបានសរុបមកវិញមេដឹកនាំគួរតែរកវិធីយ៉ាងណាដើម្បីឲ្យខ្លួនអាចទទួលបានលំហូរព័ត៌មានគ្រប់បែបយ៉ាងជាពិសេសព័ត៌មានដែលនិយាយមិនល្អពីការដឹកនាំរបស់ខ្លួនពីព្រោះការទទួលបានព័ត៌មានតែមួយជ្រុងគឺជាគ្រោះថ្នាក់ដល់ការធ្វើសេចក្តីសម្រេចចិត្តនៅក្នុងន័យនេះគេជឿជាក់ថាការសម្រេចចិត្តទាក់ទងទៅនឹងដីសម្បត្តិសេដ្ឋកិច្ចឬក៏គម្រោងវិនិយោគលើធនធានធម្មជាតិនឹងរាប់ទាំងបញ្ហានៅក្នុងវិស័យកាត់ដេរផងទំនងជាមានផលអាក្រក់តិចជាងនេះប្រសិនណាបើមេដឹកនាំកម្ពុជាបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយអំពីផលអវិជ្ជមានដែលកើតពីគម្រោងទាំងនោះជាមុនដូច្នេះការស្វែងរកប្រភពព័ត៌មានឲ្យបានច្រើនដើម្បីប្រធានផ្ទាត់មុននឹងធ្វើសេចក្តីសម្រេចចិត្តគឺជាអាវុធដ៏មានប្រសិទ្ធភាពសម្រាប់មេដឹកនាំអង្គការសង្គមស៊ីវិលនិងបណ្ដាញផ្សព្វផ្សាយព័ត៌មានឯករាជ្យទាំងឡាយគឺជាប្រភពព័ត៌មានដ៏សំខាន់មួយការព្យាយាមចោទប្រកាន់អង្គការនេះឬក៏បណ្ដាញផ្សាយព័ត៌មាននោះថាលំអៀងហើយមិនខ្ចីស្ដាប់របាយការណ៍របស់ពួកគេគឺជាកំហុសឆ្គងដែលគួរតែជៀសវាងពីព្រោះសូមកុំភ្លេចថា
ព័ត៌មានអាក្រក់គឺជាជំនួយស្មារតីយ៉ាងល្អសម្រាប់ការដឹកនាំដូចទៅវិញការទទួលបានតែព័ត៌មានល្អច្រើនពេកអាចធ្វើឲ្យមនុស្សភ្លេចគិតពីវិធានការបង្ការហានិភ័យស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 7 ដល់ម៉ោង 8 យប់អរគុណបងប្អូនដែលបានធ្វើអត្ថាធិប្បាយអំពីផលវិបាកនៃការទទួលព័ត៌មានមិនគ្រប់ជ្រុងជ្រោយរបស់អ្នកដឹកនាំ Chronique bilingue Joseph Tadpet នាទីខ្ញុំនិយាយពីភាសាដោយ Tadpet នៅថ្ងៃនេះ Tadpet ដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថាន ENACO ក្នុងទីក្រុងប៉ារីសប្រទេសបារាំងនឹងរៀបចំនាទីខ្ញុំនិយាយពីភាសាជូនលោកអ្នកសូមអញ្ជើញស្ដាប់ដូចតទៅជំរាបសួរបាទដល់ពេលយើងមកជួបគ្នាជាថ្មីម្ដងទៀតហើយកាលពីសប្តាហ៍មុនខ្ញុំបានលើកយកមកនិយាយអំពីសហគមន៍ខ្មែរដែលរស់នៅប្រទេសបារាំងដោយផ្ដោតទៅលើការប្រើប្រាស់ភាសានិងការយល់ដឹងអំពីវប្បធម៌បារាំងពីសំណាក់សហគមន៍នេះថ្ងៃនេះខ្ញុំនឹងនិយាយអំពីសហគមន៍ជនជាតិបារាំងសេះដែលតាំងទីលំនៅនៅស្រុកខ្មែរ Cette présentation sur ce sujet ne sera pas complète et sera loin de refléter tous les cas et situations rencontrés. Pour une lecture plus approfondie, je conseille de lire le livre de Frédéric Ammar, La drôle de vie des expatriés au Cambodge, publié à l'édition Tuk Tuk. Il existe également un compte-rendu relativement positif de ce livre réalisé par Grégory Michaelian, chercheur sur l'histoire du Cambodge au CNRS. Cet article a été publié dans la revue Péninsule numéro 63. Somme comme Yol Tha Barang ni, que som dal to le chun chiet barang dal mok pi sok barangទាំងអស់នោះជនជាតិបារាំងដែលខ្មែរសម័យអាណាព្យាបាលហៅថាបារាំងសេះច្រើនតែគិតដូចនេះតាមពិតទៅពាក្យបារាំងគឺសំដៅទៅលើជនជាតិអឺរ៉ុបទូទៅតាំងតែពីសតវត្សទី16មកម្លេះ Les premiers Européens venus au Cambodge au XVIe siècle étaient les Espagnols et les Portugais. Ils se sont ensuite très bien intégrés à la cour du Cambodge et mariés à des princesses ou des filles de bonne famille. Leurs descendants sont devenus des personnages importants qui gravitent autour du pouvoir, quel que soit le régime politique. Ainsi, on voit encore de nos jours des noms de grandes familles comme Fernandez ou Lopez. ក្នុងកម្មវិធីនេះពាក្យថាបារាំងគឺសំដៅទៅលើជនជាតិបារាំងឬភាសាបារាំង ប្រវត្តិនៃទំនាក់ទំនងរវាងជនជាតិបារាំងនិងជនជាតិខ្មែរគឺចាប់ផ្ដើមតាំងពីប្រទេសបារាំងបានមកដាក់អាណាព្យាបាលលើប្រទេសខ្មែរនៅឆ្នាំ 1963 មក À l'époque du protectorat, la communauté française au Cambodge était composée des administrateurs, des militaires, des négociants et des missionnaires. D'après Grégory Michaelian, on y allait pour gagner plus d'argent qu'en métropole, dans l'espoir d'une meilleure situation, ou pour répandre la foi dans le Dieu des chrétiens ou dans l'esprit de lumière et de progrès. ស្ថានភាពនេះបានប្រែប្រួលក្នុងរយៈពេល20ឆ្នាំក្រោយនេះគឺចាប់ពីឆ្នាំ 1990 ស្ថានភាពនេះបានប្រែប្រួលក្នុងរយៈពេល20ឆ្នាំក្រោយនេះគឺចាប់ពីឆ្នាំ 1991 មក សប្តាហ៍ថ្ងៃក្នុងចំណោមជនជាតិបារាំងនៅស្រុកខ្មែរដែលហៅថា expat គឺមានភ្នាក់ងារអង្គការអន្តរជាតិដូចជា UNESCO មន្ត្រីរដ្ឋការស្ថានទូតបារាំងមន្ត្រីរដ្ឋការនៅសាលាបង្រៀនភាសាបារាំងហៅថា Institut Français អ្នកកាសែតមានអ្នកធ្វើការផ្នែកមនុស្សធម៌តាមអង្គការក្រៅរដ្ឋាភិបាលមាននិស្សិតនិងមានអ្នកទេសចរអំឡុងពេលវែងព្រមទាំងអ្នកផ្សងព្រេងដែលគ្មានការងារធ្វើនៅស្រុកបារាំងផង Le lieu d'exploration et de découverte de ces aventuriers varie entre les Bas-Afi de Phnom Penh et ceux de la grande ville côtière Sihanoukville. Ce groupe s'est progressivement agrandi depuis que la loi sur l'immigration en Thaïlande est devenue plus stricte en 2005. ក្នុងសៀវភៅរបស់គាត់លោក Frédéric Ammar បែងចែកជនជាតិបារាំងនៅស្រុកខ្មែរជា3ប្រភេទ
យោងទៅតាមអរិយាបថរបស់ពួកគេចំពោះសង្គមនិងវប្បធម៌ខ្មែរប្រភេទទី1គាត់ឲ្យឈ្មោះថាបារាំង éponge គឺបារាំងដែលអាចប្រៀបបានទៅនឹងក្រណាត់លាងចានដែលបឺតយកជាតិសើមទាំងអស់ប្រភេទទី2អ្នកនិពន្ធឲ្យឈ្មោះថាបារាំង rejet គឺបារាំងដែលបដិសេធមិនចង់យល់ពីវប្បធម៌ឬចូលក្នុងសង្គមខ្មែរប្រភេទទី3គាត់ឲ្យឈ្មោះថាបារាំង à mi-chemin គឺក្រុមបារាំងដែលនៅពាក់កណ្ដាលផ្លូវរវាងវប្បធម៌បារាំងនិងវប្បធម៌ខ្មែរ Dans la première catégorie, les barangs éponges correspondent aux Français qui se laissent aller à l'abus d'alcool et au plaisir charnel. Dans cette catégorie, on trouve surtout des touristes de longue durée qu'on appelle aussi plus haut des aventuriers des Baafis. Mais on peut également trouver dans cette catégorie les expats professionnels qui soient du privé ou du public. Une fois le contrat ou mission terminé, ceux-ci décident de s'installer au Cambodge et glissent petit à petit dans cette pente pour rejoindre les aventuriers de Baafi. ប្រភេទទី2គឺក្រុម expat ដែលមកធ្វើការនៅស្រុកខ្មែរនៅស្ថានទូតឬតាមអង្គការអន្តរជាតិក្រុមនេះមិនចូលប្រឡូកក្នុងសង្គមខ្មែរទាល់តែសោះបើមានអ្នកខ្លះដាក់ចិត្តរៀនភាសាខ្មែរគឺគ្រាន់តែចង់ចេះតថ្លៃម៉ូតូឌុបឬតាមផ្សារប៉ុណ្ណោះចំពោះវប្បធម៌និងសង្គមខ្មែរគេមិនដឹងអ្វីក្រៅពីសៀវភៅរបស់លោក Poncho Cambodge année 0 ឬតាមរយៈសន្និសីទនៅ Institut Français នោះទេ Pour cette deuxième catégorie, le Cambodge se résume plus souvent à Phnom Penh, Siem Reap et les villes côtières, de préférence Kep et Kampot. Pourក្រុមនេះមិនសូវចង់ស្គាល់ក្រុម expat ប្រភេទទី1ប៉ុន្មានទេ La troisième catégorie est celle des Français qui essayent d'apprendre vraiment la langue et d'adopter la culture khmer. La plupart sont mariés avec des Khmers. Nous parlons ici des hommes français. Les femmes françaises au Cambodge relèvent d'un autre cas d'étude. Pour ces hommes, la volonté de rentrer dans la culture khmer, en passant par le mariage, ne va pas sans obstacle, et souvent se solde par des échecs. De nos jours, il y a plus de 10 000 Français installés au Cambodge, sans compter les Français d'origine khmer ou asiatique. ពួកគេភាគច្រើនរស់នៅភ្នំពេញនិងសៀមរាបតែមានមួយភាគធំរស់នៅក្រុងកំពង់សោមគឺសម្បូរទៅដោយបារាំងក្រុមអ្នកផ្សងព្រេងតាមបាញស្រីយី La description sur les expatriés français aujourd'hui est loin d'épuiser le sujet. Cela nécessiterait une vraie et longue étude sociologique. Ce que nous pouvons dire comme conclusion est que les Français au Cambodge restent souvent entre eux. Il n'y a pas vraiment la volonté de s'intégrer dans cette société khmer. Peu connaissent la langue du pays ou font de véritables efforts pour l'apprendre. Parmi ces derniers, on ne trouve pas les fonctionnaires de l'ambassade ou ceux des organisations internationales.